ពិតជាមិនធម្មតាក្លឹបបាយឺមនិចរបស់អាឡឺម៉ង់បានបំបាក់ក្រុមឌីណាម៉ូសាសក្រេបលទ្ធផល 9-2 ក្នុងប្រកួតបោកឆក់ UCL រដូវកាលនេះខណៈដែលខ្សែប្រយុទ្ធអង់គ្លេស Hurricane បានបង្កើតកំណត់ត្រាមួយក្រុមលីកអាឡឺម៉ង់ FC បាយឺមនិចបានយកឈ្នះក្រុមមកពីលីកក្រូអាតឌីណាម៉ូសាសក្រេបក្នុងលទ្ធផលយ៉ាងចាស់ដៃ 9-2 ក្នុងការប្រកួតទី1ក្នុងវគ្គ36ក្រុមនៃពានរង្វាន់លីកអឺរ៉ុប UEFA Champions League 2024-2025ក្នុងលទ្ធផល9គ្រាប់នេះដែរខ្សែប្រយុទ្ធអន្តរជាតិអង់គ្លេស Hurricane បានបង្កើតកំណត់ត្រាផ្ទាល់ខ្លួនមួយដោយសុទ្ធបាន4គ្រាប់ម្នាក់ឯងក្នុងមួយប្រកួតដំបូងនេះក្នុងជំនួបធ្វើឡើងនៅក្នុងទឹកដីបាយឺមនិចដែលនាំឲ្យរូគីខ្លាចជាអ្នកសុទ្ធបញ្ចូលទីបានច្រើនជាងគេរបស់អង់គ្លេសនៅប្រវត្តិសាស្ត្រពានរង្វាន់ Champions League ពេលនេះ Hurricane រកបានគ្រាប់បាល់សរុប33គ្រាប់ហើយនៅការបង្ហាញខ្លួនក្នុងពានរង្វាន់ Champions League ដែលបានវ៉ាដាច់មិត្តរួមសញ្ជាតិ Wayne Rooney ដែលរកបាន30គ្រាប់ត្បិតពេលនេះក្រុមបាយឺមនិចក៏បានឈានទៅឈរនាំមុខគេនៃតារាងចំណាត់ថ្នាក់បណ្ដោះអាសន្នផងដែរបញ្ជាក់ផងថានេះជាមួយប្រកួតដំបូងនៃការប្រកួតបោកឆក់ពានរង្វាន់ Champions League 2024-2025 ដែលបានប្ដូរលក្ខខណ្ឌថ្មីក្នុងការលេងវគ្គ36ក្រុមសន្សំពិន្ទុដើម្បីប្រជែងកៅអីវគ្គ16ក្រុមស្វ័យប្រវត្តិក្នុងការកំណត់8ក្រុមកំពូលតារាងដែលមានពិន្ទុខ្ពស់ជាងគេហើយក្រុមឈរលេខ9ដល់លេខ24ក្នុងតារាងត្រូវបន្តលេងវគ្គជម្រុះ Play-off ដើម្បីចម្រាញ់យក8ក្រុមទៅបង្ក្រប់វគ្គបន្តផងដែរ